ស្តីសំស្វាគមន៍មកកាន់ឆាណែលយូធូបខ្មែរហតញូសយើងខ្ញុំហើយថ្ងៃនេះដែរយើងខ្ញុំសូមលើកយកគ្រឿងរ៉ាវរបស់តារាសម្ដែងរូបស្រស់ដុតលីដាដែលសម្រេចចិត្តចូលរោងការស្ងាត់ស្ងាត់នៅក្នុងថ្ងៃនេះក្រោយទទួលចំណងដៃកូនប្រុសមួយដុតលីដានឹងមិនទាន់ទំលាយមុខមាត់កូនកំឡោះខណៈរួមរស់បានកូនមួយជាចំណងដៃនៅក្នុងថ្ងៃនេះដែរមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីមានការទំលាយថាតារាសម្ដែងរូបស្រស់ដុតលីដាបានចូលរោង
ោះរូបភាពមួយចំនួនឲ្យដឹងថាតារាសម្ដែងដូចលីដាបានធ្វើពិធីក្រុងពេលីនិងសោតមុនចូលរោងការតាមប្រពៃណីខ្មែរជាមួយស្វាមីរបស់នាងជាផ្លូវការក្រោយពីបានបង្កើតកូនប្រុសមួយដ៏គួរឲ្យស្រឡាញ់ទុកជាចំណងដៃនៅក្នុងថ្ងៃនេះដែរអ្នកផាត់មុខរូបនោះបានបង្ហោះថាស្ងាត់ស្ងាត់ដូចលីដាចូលរោងតាមរយៈរូបភាពដដែលនេះបានធ្វើឲ្យមហាជនជាពិសេសអ្នកគាំទ្រពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះថាស្ងាត់ស្ងាត់ស្រាប់តែដូចលីដាបានចូលរោងរៀបការទាំងមិនដែលបង្ហើបដំណឹងអ្វីមួយឲ្យនរណាម្នាក់បានដឹងឡើយសូម្បីតែមិត្តភក្តិនៅក្នុងពិភពសិល្បៈក៏មិនមានបង្ហោះរូបចូលរួមនៅក្នុងថ្ងៃមង្គលរបស់នាងផងដែរប៉ុន្តែក្នុងនោះផ្ទាល់គេឃើញរូបភាពនាងតុបតែងខ្លួនក្នុងការស្លៀកឈុតជាកូនក្រមុំយ៉ាងស្រស់ស្អាតដែលមានបង្ហាញស្នាមញញឹមពោពេញទៅដោយសេចក្តីសុខតែម្ដងអ្វីដែលចាប់អារម្មណ៍នៅតែមានការឆ្ងល់ថាបើជ្រុលជារៀបការទៅហើយហេតុអ្វីចាំបាច់លាក់លៀមបែបនេះឬដូចលីដាធ្វើជាលក្ខណៈតូចតាចក្នុងនោះសូម្បីតែតារាសម្ដែងណាខុនដែលជាមិត្តភក្តិស្និទ្ធស្នាលរបស់ដូចលីដាដែលត្រូវបាននាងសប្រាយខូបកំណើតនៅក្នុងថ្ងៃចូលរោងរបស់នាងនោះក៏បានឆ្លើយថាលោកមិនដឹងរឿងរៀបការរបស់ដូចលីដានោះទេទោះបីជាយ៉ាងនេះក្តីមិត្តភក្តិក្នុងសិល្បៈក៏ដូចជាអ្នកគាំទ្រសុទ្ធតែជូនពរនៅក្នុងថ្ងៃមង្គលរបស់ដូចលីដាគ្រប់គ្រប់គ្នាហើយសម្រាប់ព័ត៌មានលម្អិតមួយចំនួនទៀតនៅក្នុងពិធីមង្គលការរបស់តារាស្រីរូបនេះថាអស្ចារ្យឬអធិកថាបណ្ណានោះ Channel ខ្មែរ Hot News យើងខ្ញុំនឹងបន្តជម្រាបជូននៅពេលខាងមុខទៀតគេចាំបានថានៅក្នុងឱកាសពិធីទទួលលោកព្រះសវត្តនៅក្នុងព្រឹត្តិការណ៍ Galaxy កាលពីប្រមាណខែមុនដូចលីដាបានប្រាប់ថានាងមិនមានគម្រោងរៀបការទេហើយក៏មិនខ្លាចមហាជនរិះគន់ឬមានកូនមុនរៀបការដែរតែសម្រាប់ខាងស្វាមីនាងក៏ដូចជាបងប្អូនរបស់គេចង់រៀបពិធីហើយសម្រាប់នាងក៏មិនមានការជំទាស់អ្វីដែរតែកាលនោះនាងមិនបានបញ្ជាក់ថានឹងរៀបការនៅពេលណានោះឡើយបើតាមការតុបតែងក្នុងពិធីមង្គលគេបានឃើញថាស្វាមីរបស់ដូចលីដាមានឈ្មោះថាផុនឡេងហើយលោកក៏ជាអ្នកមានតួនាទីនៅក្នុងសង្គមផងដែរចាប់តាំងពីមានស្វាមីនិងកូនមកដូចលីដាមិនសូវរវីរវល់នៅក្នុងការងារសិល្បៈដូចមុនឡើយដែលនាងយកពេលវេលាមកមើលថែកូនប្រុសតូចដែលមានឈ្មោះថាឡេងកិតឆាមូនីដែលហៅក្រៅថាលុនដុនដែលមានមុខមាត់គួរឲ្យស្រឡាញ់ជាខ្លាំងបាទទោះមិនចូលប្រឡូកការងារសម្ដែងដូចមុនក៏ពិតមែនតែដូចលីដារស់នៅយ៉ាងហ៊ឺហាក្នុងផ្ទះវិឡាយ៉ាងស្រស់ស្អាតនិងប្រើប្រាស់រថយន្តទំនើបដែលស្លាកលេខជាឈ្មោះរបស់នាងផ្ទាល់ផងដែរដោយឡែកស្វាមីរបស់នាងក៏មិនមានបញ្ហាអ្វីនោះទេលោកជាអ្នកធានារ៉ាប់រងនៅក្នុងគ្រួសារពេលខ្លះគេបានឃើញលោកសុកចិត្តជូនដុតលីដាទៅកែសម្ផស្សដែលមិនមានការត្អូញត្អែរអ្វីឡើយក្នុងនោះក៏មានការសរសើរថាដុតលីដាសំណាងណាស់ដែលមានដៃគូល្អបែបនេះស្វាមីរបស់ដុតលីដាត្រូវបានគេស្គាល់ថាជាបុរសពោះម៉ាយកូនពីរក្នុងនោះកូនកូនរបស់លោកក៏ស្រឡាញ់ដុតលីដាខ្លាំងផងដែរថ្មីត្បិតមិនទទួលសម្ដែងរឿងដូចមុនក៏ពិតមែនដោយសារមានកូនចៅដោយសារមានកូននៅតូចក៏ពិតមែនតែសម្រាប់ការថតស្ពតខ្លីៗដូចលីដានៅតែទទួលជាថតជាធម្មតាដើម្បីទទួលបានព័ត៌មានកំសាន្តថ្មីៗមុនគេតាក់ទងជាមួយនឹងជីវិតឯកជនរបស់តារាក្នុងសិល្បៈលោកអ្នកអាចចុច Like Subscribe និងរូបកណ្ដឹងនៅក្នុង Channel YouTube ខ្មែរ Hot News របស់យើងខ្ញុំសូមអរគុណ។